ហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស្សនារូបបដិមាជាតិហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស្សនារូបបដិមាជាតិហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស្សនារូបបដិមាជាតិហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស្សនារូបបដិមាជាតិហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស្សនារូបបដិមាជាតិហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស្សនារូបបដិមាជាតិហើយនឹងគ្រុឌជាតិទីមត្រីបាទសូមអញ្ជើញទស
ពតិអចារ្យបាទនេះគឺជារូបព្រះសិទ្ធិបានចេញទៅសង្ឃនោះបាទសូមអរគុណអរព្រះគុណដែលបានតាមដានទស្សនាវីដេអូខ្លីបបាទនេះគឺស្ថិតនៅក្នុងស្រុកជីស្រុកក្រុមស្រុកខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាបាទ សូមអរគុណដល់ការតាមដានទស្សនាវីដេអូខ្លីបខ្ញុំតាមតាមមកដល់តែម្ដងបាទនៅពេលវេលាបើកម៉ូតូពីសំរាបមកដល់សុខសុខនេះឯងបាទបាទសូមទស្សនាដល់ពេលនេះឥឡូវប្រជុំចាត់ការព្រះអង្គកំពុងត្រៀមចំការលេងនៅប្រពៃណីចូលឆ្នាំបាទចាំមែនទែនបាទហើយបាទរៀបចំបំរុងនៅចូលឆ្នាំបាទប្រិមិត្តប្រសិទ្ធជន មានម្ដងចង់មកទស្សនានៅអង្គភ្នំកុំភ្លេចចូលមកទស្សនាវត្តនេះផងបាទសូមអរគុណអរព្រះគុណនៃការតាមដានទស្សនាវីដេអូខ្លីបខ្ញុំបាទនៅមហានៅក្នុង YouTube Channel ខ្ញុំបាទឈ្មោះកម្ពុជាមេរ៉ានៅខ្មែរកម្មរៀនបាទ TV បាទ